បាទសួស្តីប្រិយមិត្តទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ខ្ញុំបាទវិញលេងណាបានមកដល់ផ្ទះលោកយាយសឿនហើយនេះគឺជាផ្ទះរបស់លោកយាយសឿនបាទបាទហើយឥឡូវនេះមានក្រុមសប្បុរសធម៌ខាងបងវិបុលហើយបាននាំអំណោយច្រើនមកខាងនេះហើយបាទនេះជាផ្ទះអំណោយនេះសូមជំរាបថាអានេះសម្រាប់តែអ៊ំយាយកូននេះចៅមួយទៀតណាបាទអញ្ចឹងទាំងអស់នេះអ្នកថាបេការទាំងអស់នេះគឺខ្ញុំប្រគល់ឲ្យគេឲ្យខ្ញុំខ្ញុំប្រគល់ឲ្យទាំងអស់ណាហើយខ្ញុំទុកឲ្យខាងនេះណារាល់ការចំណាយហើយយាយក៏សូមឲ្យយកលុយនឹងផងក្រៅប្រាស់ជូនគាត់តាមលទ្ធភាពធ្វើបានណាបងណាជួយវិញលេងណាឥឡូវមកជួបលោកយាយដើម្បីកន្លែងជួយរឿងសង់ផ្ទះឲ្យលោកយាយណាគឺទំហំ4ម៉ែត្រគុណ4ម៉ែត្រប្រក់ដែកហើយយាយសុបាយចិត្តទេយាយសុបាយហ៎អញ្ចឹងដល់ពេលភ្លៀងទៅលែងអីណាឮថាភ្លៀងម្ដងៗអញ្ចឹងម៉េចទៅទូកទេឥឡូវបានផ្ទះហើយចៅនឹងធ្វើពេលឆាប់ឆាប់នេះហើយឥឡូវអរគុណដល់ចៅស្រីជូលីណានៅសហរដ្ឋអីទៅដែលខំឧបត្ថម្ភផ្ទះឲ្យលោកយាយចៅជូលីណា600ដុល្លារ4ម៉ែត្រគុណ4ម៉ែត្រយាយណាឧបត្ថម្ភបាទបាទអរគុណចៅស្រីទៅយាយជូនពរចៅស្រីតអឲ្យគិតតាមវាគុំវាគុំអីគុំជ័យអ្វីអ្វីដូចស្ដីស្នាយទៀតនឹងទៀតបាទបាទអរគុណនេះគឺជាសម្ដីរបស់លោកយាយហើយបាទហើយនេះជាអំណោយទាំងអស់សប្បុរសជនដែលបានមកនេះបាទហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ទាំងក្នុងស្រុកនិងក្រៅស្រុកដែលតែងជនិច្ឆាតែងតែជួយឧបត្ថម្ភដល់ចាស់ទូរគតបាទបាទសូមជួយ share ទៅនេះផងបាទសូមអរគុណសូមជម្រាបលា